ប្រៃមាត់ជាទីមេត្រីមិនថមថយឡើយក្រសួងសុខាភិបាលបានប្រកាសរកឃើញវិជ្ជមានកូវីដ -19 ថ្មីចំនួន96នាក់នៅរសៀលថ្ងៃទី26មិថុនា2021នេះក្រសួងសុខាភិបាលកម្ពុជាបានចេញសេចក្តីជូនដំណឹងពីការរកឃើញករណីវិជ្ជមានវីរុសកូវីដ -19 ថ្មីចំនួន96នាក់និងមានករណីជាសះស្បើយថ្មីគឺចំនួន18នាក់ផងដែរ យោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកវិជ្ជមានទាំង96អ្នកនោះគឺជាអ្នកពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍20កុម្ភៈទាំងអស់ចំណែកឯករណីស្លាប់គឺមានម្នាក់គឺជាមន្ត្រីនគរបាលចរាចរមានវ័យ55ឆ្នាំចានេះគឺជាតនរណីថ្មីនៃការឆ្លងវីរុស Covid-19 នៅថ្ងៃទី26មិថុនា2021នេះដោយបានរកឃើញថា អ្នកដែលផ្ទុកមេរោគកូវីដ -19 ថ្មីគឺចំនួន96អ្នកហើយចំណែកឯអ្នកជាសះស្បើយគឺត្រឹមតែ18អ្នកប៉ុណ្ណោះចំពោះករណីស្លាប់គឺមានម្នាក់ដែលគាត់គឺជាប៉ូលិសចរាចរណ៍អាយុ55ឆ្នាំដែលបានទទួលមរណភាពនៅក្នុងមន្ទីរពេទ្យរុស្ស៊ីចំនួនអ្នកឆ្លងកូវីដ -19 នៅកម្ពុជាកំពុងតែកើនឡើងគួរឱ្យកត់សម្គាល់ ដូចនេះសូមបងប្អូនបន្តការប្រុងប្រយ័ត្នឲ្យបានមែនទែនជៀសវាងការឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរនៃវីរុសដកកាយសាហាវនេះក្នុងប្រទេសកម្ពុជាយើងចា៎ហើយតេកតងនូវព័ត៌មាននេះដែរក៏សូមបិទចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាក់ទងជាមួយបញ្ហា COVID បន្តទៀតសូមអរគុណសូមគោរពលា